មកទស្សនាបាតុភូតសូរ្យគ្រាសដែលបានកើតឡើងនៅប្រទេសកម្ពុជាយើងនៅថ្ងៃព្រហស្បតិ៍ទី26ខែធ្នូឆ្នាំ2019នេះចាប់ពីម៉ោង10:30នាទីព្រឹករហូតដល់ម៉ោង2រសៀលប្រទេសកម្ពុជានឹងអាចមើលឃើញនៅសូរ្យគ្រាសប្រមាណជា60%ដែលជាពេលព្រះច័ន្ទនៅចន្លោះរវាងភពផែនដីនិងព្រះអាទិត្យបានធ្វើឲ្យបាតុភូតនេះបង្កើតជាស្រមោលមកកាន់ផែនដីហើយផ្ទៃមេឃក៏ចាប់ផ្ដើមងងឹតស្រទុំតែម្ដង ហើយសម្រាប់ការមើលឃើញប្រមាណជា62នេះគឺត្រូវមើលនៅចន្លោះម៉ោង12:00និង21:30ថ្ងៃត្រង់សូមជម្រាបផងដែរថាចំពោះសូរ្យគ្រាសដែលបានកើតមាននៅថ្ងៃនេះគឺជាសូរ្យគ្រាសប្រចាំឆ្នាំដែលនឹងរាលដាលពីប្រទេសអារ៉ាប៊ីសាអូឌីតដល់ប្រទេសឥណ្ឌានិងអាស៊ីភាគខាងត្បូងហើយចំពោះប្រទេសដែលអាចមើលឃើញទាំងស្រុងនោះគឺរួមមានប្រទេសដូចជាអូម៉ង់ អារ៉ាប៊ីសាអូឌីតឥណ្ឌាភាគខាងត្បូងស្រីលង្កាកោះធំទាំងពីររបស់ឥណ្ឌូនេស៊ីគឺស៊ូម៉ាត្រានិងកាលីមន្តានប្រៃណេសិង្ហបុរីកូឡាឡាំពួរម៉ាឡេស៊ីនិងភាគខាងត្បូងហ្វីលីពីនចំពោះបាតុភូតធម្មជាតិមួយនេះត្រូវបានមនុស្សជាច្រើនមានជំនឿយ៉ាងមុតមាំថាសូរ្យគ្រាសនឹងនាំគ្រោះដល់ស្ត្រីកំពុងប្រពោះនិងកូនក្នុងផ្ទៃដែលតម្រូវហាមឃាត់មិនឲ្យពួកគេចេញមកក្រៅនោះទេគឺត្រូវសងំនៅក្នុងផ្ទះ
នៅក្នុងប្រទេសកម្ពុជាយើងដែលបានកើតឡើងនៅថ្ងៃទី26ខែធ្នូឆ្នាំ2019នេះដែលចាប់ពីម៉ោង 10:31 នាទីព្រឹករហូតដល់ម៉ោង 2 រសៀលហើយចំពោះប្រទេសកម្ពុជាយើងផងដែរគឺអាចមើលឃើញប្រមាណជា 60% តែប៉ុណ្ណោះហើយចំណែកប្រទេសដែលមើលឃើញច្បាស់តែម្ដងគឺមានតែប្រមាណប្រទេសតែប៉ុណ្ណោះដូចដែលនេះខ្ញុំបានជម្រាបជូននៅក្នុងអត្ថបទនេះចា៎ចំពោះអត្ថបទនេះផងដែរក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា